បាទសួស្តីពុកម៉ែបងប្អូនបាទឡើយនេះបាទបងប្អូនបាទចូលសំមួយទៀតហើយពុកម៉ែបងប្អូនអើយថ្ងៃមុនចូលជាមួយនឹងភេសជ្ជៈអឺបាទសុំទោសផងគឺស្រាបៀរកម្ពុជាបាទឥឡូវនេះយើងចូលជាមួយនឹងភេសជ្ជៈវើកបាទនេះហើយមានថាសំដែងណាពុកម៉ែបងប្អូននេះយកចេញពីទូនេះនេះទូអ្នកលក់តាមស្រុកស្រែជនបទទេមិនមែនក្រុមហ៊ុនអីដេប៉ូអីធំធំទេបងប្អូនអើយណែឥឡូវនេះគឺចូលនំសំមួយបាត់ហើយគឺ99ដុល្លារអញ្ចឹងបងប្អូនត្រូវចាំណាបងប្អូននេះយើងដូរជាយកលុយបាន99ដុល្លារបងប្អូនខ្លះគាត់កោះឃើញថាត្រូវគេលោកបោះចោលឯងមិនដឹងត្រូវស្អីនំសំនំអីចឹងមិនដឹងដូរបានសំឬក៏យ៉ាងណាបាទអត់ទេគឺយើងដូរជាមួយនឹងបាទអឺដេប៉ូដែលយើងទិញណាពីអ្នកលក់គឺត្រូវបាន99ដុល្លារបាទហើយថ្ងៃមុនខ្ញុំចូលជាមួយនឹងកម្ពុជាបាទនំសំដូរហើយអីបងប្អូនអាចមើលនៅក្នុង channel YouTube ខ្ញុំបានហើយខ្ញុំក៏មានផុសនៅក្នុងបាទជាមួយនឹង Facebook ខ្ញុំដែរបាទឥឡូវនេះគឺចូលនំសំមួយទៀតហើយគឺ99ដុល្លារអញ្ចឹងបើចូលឈួងឬក៏កាយនំសំណាងឬក៏អង្គញ់អីគឺតម្លៃខ្លួនវាខ្ពស់ហ่ะគឺសិតតែ2000ដុល្លារជាងបងប្អូនបាទគឺសិតតែ2000អានេះដោយសារតែចូលជាមួយនឹងនំសំវាអត់សូវតម្លៃខ្លួនវាអត់សូវខ្ពស់ទេគឺវាទៀបដែរបាទ99ដុល្លារបងប្អូនបាទហ្នឹងហើយអញ្ចឹងក្រុមហ៊ុនដាក់ច្រើនមែនទែនសម្រាប់មុនចូលឆ្នាំបងប្អូនគឺដាក់ច្រើនមែនទែនបាទអឺនេះហើយពេញខាងក្រោយនេះគឺស្រាសត្រាំថ្នាំឯងបងប្អូនអឺបាទសុំទោសផងត្រាំផ្លែឈើហ្នឹងហើយអឺហើយឥឡូវមុនចូលឆ្នាំខ្ញុំសង្ឃឹមថាខ្ញុំនឹងតាមយករង្វាន់ធំ2000ដុល្លារជាងឬក៏យ៉ាងណាទេឬក៏អឺជាមួយនឹងភេសជ្ជៈអឺ Dragon បាទរង្វាន់ធំធំមានច្រើនណាបងប្អូនគឺគេដាក់មុនចូលឆ្នាំអញ្ចឹងជាទូទៅគឺគ្រប់ភេសជ្ជៈដែលមានរង្វាន់និងស្រាបៀរមានរង្វាន់ណាបងប្អូនខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរអញ្ចឹងបើពុកម៉ែបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងនេះពុកម៉ែបងប្អូនពិតពិតៗបងប្អូននេះនំអន្សមបាទអឺបើត្រូវជាមួយអង្គញ់អីគឺ2000 2000អឺ26ដុល្លារឈួងក៏2021ដុល្លារដែរបងប្អូនហើយក៏យ៉ាងណាទេហើយផ្កាយនាំសំណាងក៏2021ដុល្លារដែរគេដាក់តាមឆ្នាំណាបងប្អូនបាទហ្នឹងហើយអញ្ចឹងនេះជាតិដល់កហើយពុកម៉ែបងប្អូនអើយវើកបាទហ្នឹងហើយគឺពិតពិតស្អែកស្ដែងណាបងប្អូនបាទមិនមែនខ្ញុំអ្នកលក់នៅដេប៉ូធំមានដេប៉ូធំឯអត់ទេគឺតាមស្រុកចាស្រែជនបទទេគឺតំបន់ខ្ញុំនេះគឺអត់មានអីទេពុកម៉ែបងប្អូនទេខ្ញុំលក់លក្ខណៈអឺផ្សេងផ្សេងបាទនេះគឺអន្សមនំសមនេះគឺត្រូវច្រើនណាស់ឃើញបងប្អូនបាទអឺនៅក្នុងបណ្ដាញសង្គម social media បាទគឺត្រូវច្រើនមែនទេសម្រាប់នំសមសម្រាប់អឺបាទអឺឈួងកាយនាំសំណាងក៏ដូចជាអង្គញ់កុយ3អីដល់ហើយចឹងអរគុណមែនទែនសម្រាប់ពុកម៉ែបងប្អូនតាមដាននៅវីដេអូរបស់ខ្ញុំមកកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននៅវីដេអូបាទថ្មីថ្មីបាទពីការមើលរង្វាន់ណាពុកម៉ែបងប្អូនបាទអរគុណជួបគ្នានៅវីដេអូក្រោយ។